ភ្ជុំនេះបើសិនជាបងប្អូនមិនទាន់រកមុខម្ហូបឃើញទេអាចសាកធ្វើហុងជ្រូកនេះបានមួយមុខនេះគឺស័ក្តិសមមែនទែនសម្រាប់ធ្វើជូនម៉ាក់ប៉ានិងសម្រាប់ទៅវត្តម្សិលមិញហ្នឹងគឺខ្ញុំបានធ្វើបាយម្ហូបដើម្បីទៅជូនម៉ាក់ប៉ានិយាយទៅមុខម្ហូបខ្ញុំហ្នឹងគឺមានហុងជ្រូកមួយមុខឆាមីសួរហើយនិងបង្អែមចេកខ្ទិះវីដេអូឆាមីសួរហើយនិងបង្អែមចេកខ្ទិះខ្ញុំនឹងបង្ហាញនៅវីដេអូក្រោយហុងជ្រូកនេះមុននឹងយកទៅធ្វើហ្នឹងគេត្រូវចៀនសាច់ជ្រូកបីជាន់សិនយើងដាក់ភ្លើងតិចតិចទៅគេប្រើខ្លាញ់តែខ្ញុំអត់ប្រើទេខ្ញុំដាក់ភ្លើងតិចតិចទៅយូរៗទៅវាចេញខ្លាញ់ពីសាច់ជ្រូកមកហើយឆ្លៀតពេលដែលសាច់ជ្រូករបស់ខ្ញុំកំពុងតែចៀនមិនទាន់បានក្រហមគឺខ្ញុំចាប់ផ្ដើមមកប្រលេះសបកសណ្ដែកដីសណ្ដែកដីនេះខ្ញុំបានស្ងោរមកឆ្អិនហើយអញ្ចឹងបានបកសបកស្រួលណាតែបើសិនជាបងប្អូនអត់ចង់ចំណាយពេលទេយកសណ្ដែកដីដែលលីងស្រាប់យកមកធ្វើក៏បានដែរតែយើងត្រូវបកសបកដូចគ្នាប្រើសណ្ដែកដីលីងស្រាប់ពេលដែលយើងដាក់ជាមួយនឹងហុងទៅសណ្ដែករបស់យើងអត់រីកស្អាតទេតែបើប្រើសណ្ដែកដីឆៅហើយយើងស្ងោរពេលដែលដាក់ចូលជាមួយនឹងហុងយើងងាស់យូរទៅសណ្ដែករបស់យើងរីកធំធំស្អាតហើយផុយឆ្ងាញ់សាច់ជ្រូកបីជាន់នេះនៅពេលដែលក្រហមសពជ្រុងហើយគឺខ្ញុំស្រង់ចេញហើយមិនបាច់ភ័យថាពេលយើងដាក់អញ្ចឹងទៅខ្លាចខ្លោចសាច់ជ្រូកទេព្រោះថាសាច់ជ្រូកបីជាន់យើងគឺមានជាតិខ្លាញ់អញ្ចឹងពេលដែលយើងបើកភ្លើងតិចតិចគឺអត់អាចធ្វើឲ្យសាច់ជ្រូករបស់យើងខ្លោចបានទេបន្ទាប់ពីក្រហមសពជ្រុងហើយហ្នឹងគឺខ្ញុំស្រង់ដាក់កញ្ច្រែងទុកម្លាយសិនបន្ទាប់មកគឺខ្ញុំចាប់ផ្ដើមមកធ្វើហុងជាដំបូងនេះគឺខ្ញុំកូរស្ករត្នោតយើងដាក់តាមធ្វើតែច្រើនហុងជ្រូកនេះតាមក្បួនគេហ្នឹងគឺគឺមានផ្កាច័ន្ទនិងឈើអែមទៀតយើងយកទៅដុតឲ្យវាឈ្ងុយហើយយកមកកូរជាមួយនឹងស្ករត្នោតតែថ្ងៃនេះគឺខ្ញុំអត់មានទេអញ្ចឹងខ្ញុំធ្វើបែបកាត់រសជាតិវិញគឺឆ្ងាញ់មិនចាញ់គ្នាប្រហែលទេខ្ញុំអត់មានផ្កាច័ន្ទនិងឈើអែមទេតែខ្ញុំដាក់រំដេងរំដេងនេះបើសិនជាបងប្អូនដាក់ដុតវាតិចទៅដើម្បីវាកាន់តែឈ្ងុយខ្ញុំមានរំដេងចំណិតចំណិតបើសិនជាបងប្អូនមានរំដេងទាំងដុំយើងរៀងដំវាតិចហើយដុតវាទៅចាំយកមកដាក់កូរជាមួយនឹងស្ករបន្ទាប់ពីកូរស្ករត្នោតបានរលាយរៀងឈ្ងុយហើយខ្ញុំអត់កូរឲ្យក្រហមពេកទេគឺខ្ញុំដាក់សាច់ជ្រូកបីជាន់ដែលខ្ញុំបានចៀននឹងចូលហើយយើងកូរសាច់ជ្រូកបីជាន់ជាមួយនឹងគ្រឿងនឹងឲ្យវាបានចូលសព្វគ្នាកូរស្ករត្នោតជាមួយនឹងសាច់ជ្រូករបស់យើងបានសព្វហើយគឺចាក់ទឹកទៅរំងាស់បងប្អូនខ្លះគាត់ប្រើទឹកដូងមករំងាស់តែបើសិនជាអត់មានទេយើងអាចប្រើទឹកធម្មតាអញ្ចេះក៏បានដែរបន្ទាប់ពីដាក់ទឹកចូលហើយគឺខ្ញុំតម្លើងភ្លើងហើយសណ្ដែកដីដែលខ្ញុំបកសបកស្អាតគឺដាក់ជាមួយគ្នាដែរដើម្បីរំងាស់ទៅពេលដែលសាច់ជ្រូករបស់យើងផុយគឺសណ្ដែកដីរបស់យើងផុយឆ្ងាញ់ដែរធ្វើត្បិតតែសណ្ដែកដីនេះគឺខ្ញុំស្ងោរឆ្អិនហើយពិតមែនប៉ុន្តែវាអត់ទាន់ផុយទេគឺវានៅជ្រុបជ្រុបអញ្ចឹងយើងដាក់រំងាស់ជាមួយគ្នាឲ្យហើយទៅមិនបាច់ចាំដល់សាច់ជ្រូកផុយបានដាក់សណ្ដែកដីចូលទេពុះគឺខ្ញុំចាប់ផ្ដើមថែមគ្រឿងមិញហ្នឹងគឺខ្ញុំដាក់ប៊ីចេងម្សៅស៊ុបជាមួយនឹងទឹកត្រីបន្តិចហើយអំបិលមួយចិបដាក់គ្រឿងរួចហើយយើងកូរឲ្យសព្វបន្ទាប់មកគឺយើងអត់មានធ្វើអីទៀតទេគឺត្រូវការរំងាស់តែមួយមុខគត់ព្រោះហុងនេះត្រូវការសាច់ជ្រូកផុយហើយសណ្ដែកដីក៏ផុយដែរអញ្ចឹងយើងត្រូវការប្រើពេលរំងាស់រៀងយូរកំឡុងពេលរំងាស់នេះមិនចាំបាច់កូរច្រើនដងពេកទេយូរៗយើងត្រឡប់សាច់ជ្រូកម្ដងទៅបានហើយរំងាស់រហូតតតែរីងទឹកហើយយើងចុចសាច់មើលទៅបើសាច់ជ្រូករបស់យើងអត់ទាន់ផុយទេគឺយើងត្រូវតែថែមទឹករំងាស់តទៀតរំងាស់តតែផុយសឹងថាកូរមកល្បេះសាច់ហ្មងខ្ញុំកូរថ្នមថ្នមមែនតើព្រោះថាខ្លាចឲ្យបែកសាច់ជ្រូកពេលយើងធ្វើទៅមនុស្សចាស់ក៏គាត់អាចប្រសាបានដែរសំខាន់បើសិនជាយើងយកទៅវត្តទៅប្រគេនព្រះសង្ឃគាត់អាចឆាន់បានយ៉ាងស្រួលនៅពេលដែលសាច់ផុយហើយខ្ញុំថែមទឹកម្ដងទៀតយកសម្រាប់ពុះគឺខ្ញុំចុងក្រោយគេនឹងដាក់ជាមួយនឹងទឹកដោះគោស្រស់ទឹកដោះគោឆៅក៏បានដែរដាក់ទៅគឺហុងរបស់យើងកាន់តែខ្ទិះហើយឆ្ងាញ់ពេលដាក់ទៅអត់មានធុំក្លិនឆ្អាបទេកាលពីវីដេអូមុនមានបងប្អូនសួរខ្ញុំថាដាក់ទឹកដោះគោទៅមានធុំក្លិនឆ្អាបអត់តាមទៅអត់មានធុំក្លិនឆ្អាបអីទេគឺខ្ទិះហើយឈ្ងុយឆ្ងាញ់ហ្មងគ្រាន់ថាបើយើងប្រើទឹកដោះគោស្រស់ឬតទឹកដោះគោឆៅហុងរបស់យើងចេញមកគឺពណ៌អត់សូវក្រហមទេដូចបងប្អូនឃើញអញ្ចឹងនៅពេលដែលខ្ញុំដាក់ទឹកដោះគោស្រស់ចូលគឺទឹកហុងរបស់ខ្ញុំប្រែពណ៌រាងស្រាលតែអត់អីទេរសជាតិគឺធានាមកឆ្ងាញ់ហ្មងបើសិនជាបងប្អូនអត់ធ្លាប់សាកធ្វើទេអាចសាកតាមក្បួននេះបាននៅពេលដែលដាក់ទឹកដោះគោស្រស់រួចហើយយើងទុកហុងនឹងឲ្យបានពុះហើយបិទភ្លើងទៅមិនចាំងអីទៀតទេព្រោះសាច់ជ្រូករបស់យើងគឺបានផុយហើយតែប៉ុណ្ណឹងគឺរួចរាល់ហើយចំណែកឯទឹកហុងវិញគឺឡើងខាប់តែម្ដងត្រង់ឆ្ងាញ់ខ្លាំងមែនតើមកមុខនេះមិនចាំបាច់តែពេលទៅវត្តអីទេយើងអាចធ្វើញ៉ាំប្រចាំថ្ងៃក៏បានដែរប្តីខ្ញុំគឺចូលចិត្តខ្លាំងហ្មងហុងជ្រូកនេះបើសិនជាចង់ទៅវត្តអីបងប្អូនអាចធ្វើពេលល្ងាចទុកឲ្យហើយព្រោះបើសិនជាយើងធ្វើថ្ងៃហ្នឹងខ្លាចលោកអត់ទាន់ព្រោះយើងត្រូវការពេលរំងាស់យូរសំបីតែខ្ញុំក៏ធ្វើទុកពីល្ងាចដែរបានព្រឹមឡើងយើងរៀបចំមុខម្ហូបផ្សេងផ្សេងហើយយកទៅវត្តអីទាន់ម្ហូបនេះគឺខ្ញុំធ្វើជូនម៉ាក់ប៉ាទេមានហុងជ្រូកឆាមីសួរជាមួយនឹងបង្អែមមួយមុខហើយនឹងបាយអរគុណដែលបានចូលទស្សនាជម្រាបលាបាយបាយ។